ើការឲ្យគេឬក៏សហគ្រិនវ័យក្មេងបាទនេះគឺជាកំណត់2ដែលជាប្រធានបទមួយជំរងចម្រាស់មែនតើនៅក្នុងសង្គមយើងរាល់ថ្ងៃជំរងចម្រាស់ទាំងខ្លួនឯងរវាងខ្លួនឯងក៏រវាងគ្រួសារហើយនិងមិត្តជុំវិញខ្លួនដូចគ្នាដែរបាទទី1ខ្ញុំសូមការសរសើរទៅដល់បងប្អូនសហគ្រិនអ្នកអាជីវករអ្នកដែលជោគជ័យជាមួយនឹងការរកស៊ីតាំងពីគាត់អាយុនៅក្មេងប៉ុន្តែជាការជោគជ័យពិតប្រាកដបាទជោគជ័យមិនប្រាកដក៏ខ្ញុំអត់ការសរសើរដែរបាទហើយខ្ញុំក៏តែងតែរីករាយនឹងឃើញបងប្អូនដែលគាត់មានមោទនភាពខ្លួនឯងមានកន្លែងកៃមួយនៅកន្លែងធ្វើការហើយនឹងគាត់ពេញចិត្តនៅការងារដែលគាត់កំពុងធ្វើហ្នឹងព្រោះអីអ្វីទាំងអស់គឺវាមានប្រាយរៀងខ្លួនទាំងអស់ធ្វើការឯគេក៏មានប្រាយបែបធ្វើការឯគេហោស៊ីខ្លួនឯងក៏មានប្រាយបែបហោស៊ីឲ្យខ្លួនឯងអត់មានណាគេល្អជាងណាគេសំខាន់តើការឲ្យតម្លៃយើងនឹងទៅលើលុយច្រើនជាងឬក៏តម្លៃនៃការងារហ្នឹងច្រើនជាងបាទហើយនឹងប្រាក់ខែបានតិចជាច្រើនវាអាស្រ័យទៅលើទំហំ organization របស់យើងដែលយើងធ្វើនៅហ្នឹងហើយនឹងទី2គឺដោយសារតែសមត្ថភាពរបស់យើងតើសមត្ថភាពរបស់យើងហ្នឹងវាលោតដល់កម្រិតណាសម្រាប់ខ្ញុំគឺជាមនុស្សមួយដែលដើរតាមគម្រោងនៅពេលដែលខ្ញុំទៅធ្វើការនៅកន្លែងណាមួយគឺខ្ញុំមានគម្រោងរបស់ខ្ញុំថាខ្ញុំត្រូវខ្លាចទៅជាអីគេនៅកន្លែងនោះនៅក្នុងកំឡុងពេលណាមួយដែលចុងក្រោយការងារដែលខ្ញុំធ្វើនៅក្រុមហ៊ុនបរទេសមួយហ្នឹងគឺខ្ញុំបានរហូតដល់តំណែង representative នៅក្នុងប្រទេសអាស៊ីអាគ្នេយ៍ខ្ញុំគ្រប់គ្រងប្រទេសចំនួន10បាទធ្វើ production ជាច្រើនដែល export ទៅប្រទេសជប៉ុនបងប្អូនដឹងហើយថាហេតុអីបានខ្ញុំត្រូវរៀនភាសាច្រើនត្រូវទេបាទអញ្ចឹងភាសាខ្ញុំដែលប្រើនោះគឺខ្ញុំប្រើនៅក្នុង business level ហើយខ្ញុំបានជួបជាមួយនឹងជនជាតិឆ្លាតឆ្លាតជាច្រើនបរិញ្ញយើងអំពីការធ្វើ business អញ្ចឹងសួរថាធ្វើការឲ្យគេរៀនបានអីអត់រៀនបានរបស់ច្រើនណាស់បើសិនជាពួកយើងចេញមកលឿនពេកអត់មានឱកាសរៀនទេវាហាក់បីដូចជាយកស្វាយចាស់យកមកបំទុំហើយនឹងយកបេះស្វាយខ្ចីយកមកបំទុំអញ្ចឹងនេះខ្ញុំមិនមែនកំពុងតែប្រអាប់ទេក៏ប៉ុន្តែបើសិនជាពេលខ្លះយើងចេញមកលឿនពេកនៅពេលដែលយើងធ្វើប្រហែលឆ្នាំតបអត់មានបញ្ហាតែដល់ពេលអ្នកនរអគ្នាដល់រង្វល់ជុំមួយទៅមានអារម្មណ៍ថាខ្លាចអ្វីគ្រប់យ៉ាងជាពិសេសនៅពេលដែលមានថៃធំចូលមកអញ្ចឹងប្រហែលជាអ្នកខ្លះនឹងខ្លាចទៅជាមនុស្សដែរកាន់តែពិបាកជាងមុនទៀតក៏ប៉ុន្តែបើសិនជាមនុស្សគេខ្លាំងគេហត់តែខ្លាំងជាងមុនបាទចឹងបងប្អូនអរគ្នាសម្រាប់ខ្ញុំបបិសោតខ្ញុំគឺខ្ញុំបានទទួលតំណែងហើយនៅពេលដែលខ្ញុំ business trip ទៅប្រទេសនីមួយៗ level ស្ថានភាពដែលខ្ញុំគេគឺចាប់ពីផ្កាយ5បាទផ្កាយ4ផ្កាយ5ហើយនៅ level មនុស្សដែលយើងជួបនោះគឺវាលក្ខណៈថាសិតតែមនុស្សឆ្លាតឆ្លាតនៅក្នុង business ថាតាក់ទងជាមួយនឹងកៅអូស៊ីអញ្ចឹងខ្ញុំ enjoy ជាមួយនឹងការងារខ្ញុំកាលពីប្រហែលឆ្នាំមុនហើយខ្ញុំនៅតែតាមគម្រោងរបស់ខ្ញុំគឺខ្ញុំត្រូវត្រឡប់មកវិញដើម្បីបើក business ខ្លួនឯងនៅប្រទេសកម្ពុជាបាទខ្ញុំអាចជួយបងប្អូនប្រទេសកម្ពុជាយើងបានលើចំណុចណាគឺខ្ញុំព្យាយាមជួយនោះវាប្រកបតែជួយគេក៏ដើម្បីខ្លួនឯងដូចគ្នាបាទនេះគឺជារឿងដែលយើងមិនអាចបដិសេធបានចាំបងប្អូនអរគ្នាខ្ញុំនៅតែលើកចិត្តទឹកចិត្តបងប្អូនអរគ្នាថាយើងធ្វើអ្វីក៏ដោយឲ្យតែយើងមានក្រងពិតប្រាកដហើយនឹងយើងតឹងរឹងសម្រាប់ខ្លួនឯងថាខ្លួនឯងនឹងត្រូវធ្វើវាឲ្យផុតទៅក្នុងកំឡុងពេលណាមួយដូច្នេះយើងត្រូវលះបង់អីគេខ្លះចេញពីខ្លួនឯងដើម្បីទទួលយកវាបានហើយហាមដៀថ្មេះគេឬក៏ថាគេចំពោះរឿងដែលគេកំពុងធ្វើអ្វីដែលយើងគួរតែធ្វើជាមួយគេនឹងគឺការលើកទឹកចិត្តវាប្រាកដតែបើសិនជាគាត់ធ្វើខុសផ្លូវខ្លាំងយើងអាចលក្ខណៈថារិះគន់ក្នុងការស្ថាបនាក៏ប៉ុន្តែរឿងបបាក់ទឹកចិត្តគេឈប់បានឈប់ទៅបាទសូមអរគុណ